អូលមកទៀតហើយ Fortuner ទៅចូល stop ទៅមកនេះបានបើកមកទៀតហើយអានេះសេរីឆ្នាំណាដែរនេះ? ស្តុកថ្មីគីឡូ20000គីឡូស៊ីនមួយជុំបាទឆ្នាំ2020ឥឡូវក្លាយជាប្រភេទឡានកម្រហើយដោយសារមិនសូវមានចូលស្តុកចឹងជាប្រភេទកម្រហើយមួយនេះក៏កម្រមួយយ៉ាងទៀតគឺគីឡូតិចមែនទែនគីឡូតែ20000គីឡូទេ22000គីឡូហើយលក្ខខណ្ឌឡានគឺមានឆ្កូតតាគៀកក្រោយខាងស្ដាំតិចទេអាហ្នឹងយើងអាចតោនស្ងួតបានគ្រាន់តែឥឡូវនេះយើងអត់តាមបានតោនទេដោយសារទៅតែយកមកដល់ហើយឥឡូវក៏ថតវីដេអូជូនបងប្អូនមើលហើយមួយនេះគឺស្អាតមែនទែនគីឡូតិចគីឡូ original ហើយម្ចាំមុនក៏គាត់ប្រើថែដែរមើលដៃជើងគឺនៅស្អាតទាំងអស់អត់មានឆ្កូតមានអីទេផ្នែកខាងក្នុងគឺគាត់ថែទាំបានល្អហើយសេវាកម្មមួយក្រុមហ៊ុនទៀងទាត់សម្រាប់ឡានមួយនេះហើយប្រហែលជាបងប្អូនខ្លះអត់ឆ្ងល់ទេឃើញផ្នែកខាងក្នុងនេះពណ៌ដូចស៊េរី016 17ដោយសារភាគច្រើនបងប្អូនឃើញស៊េរីប្រភេទ TRD គឺពណ៌ខ្មៅលេ Cherry ហើយនេះគឺប្រភេទ Fortuner អញ្ចឹងគេមានពីរប្រភេទគីឡូ22208គីឡូតែខ្ញុំថតវីដេអូប៉ុណ្ណេះគឺដឹងថាស្អាតហើយ ផ្នែកខាងក្នុងពីដានពូក ក្រមមេផ្សេងផ្សេងៗគឺនៅស្អាតភ្លឹងតែម្ដងហើយបងប្អូនដែលចាប់អារម្មណ៍អាចអញ្ជើញមកមើលភ្លាមភ្លាមបានមកមើលមុនបានមុនព្រោះអីប្រភេទមិនសូវមានហើយក៏មានភ្ញៀវគាត់ចាំច្រើន។